សូមគោរពនឹងជម្រាបសួរទូរទស្សនិកជនដែលកំពុងតាមដានទស្សនាការផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាជាទីគោរពនឹងជាទីមេត្រីបាទជាបន្តសូមអញ្ជើញទូរទស្សនិកជនតាមដានទស្សនាព័ត៌មានអន្តរជាតិដែលមុនជន់ដល់ព័ត៌មានពិសដាសូមជូននូវមេតិការព័ត៌មានសំខាន់សំខាន់ជាមុនសិនកុមារអាយុក្រោម5ឆ្នាំរាប់រយនាក់បានស្លាប់នៅក្នុងប្រទេសសូម៉ាលីដែលកំពុងប្រឈមនឹងគ្រោះទុរភិក្សដែលសោកសៅនឹងភាពភ័យខ្លាចក្នុងទីក្រុងអូវូក្រោយមានការវាយប្រហារព្រះវិហារយ៉ាងឃោរឃៅនឹងក្រុមអ្នកស្រុកដុនបាសហាក់មានចិត្តស្ទាក់ស្ទើរក្នុងការចាក់ចេញពីផ្ទះរបស់ពួកគេនៅអ៊ុយក្រែនបាទទូរទស្សនិកជនជាទីគោរពផ្ដាំព័ត៌មានជាដំបូងគេនេះដែរគឺគ្រោះរាំងស្ងួតដ៏សាហាវមួយកំពុងតែបង្ខំឲ្យមានការជម្លៀសប្រជាជនរាប់ពាន់គ្រួសារពីតំបន់ Horn of Africa និងបានសម្លាប់កុមារដែលងាយរងគ្រោះនិងសុខភាពខ្សោយជាបន្តបន្ទាប់នៅក្នុងមន្ទីរពេទ្យនិងនៅតាមជំរំសម្រាប់ជនភៀសខ្លួននៅជិតរដ្ឋធានីរបស់ប្រទេសសូម៉ាលីស្ត្រីជាម្ដាយនៅតែរក្សាកូនតូចដែលមានសុខភាពទន់ខ្សោយនិងសកម្មភាពយ៉ាងស្វិតស្វាញរបស់ពួកគេមនុស្សជាច្រើនត្រូវបានដាល់ទៅកាន់ផ្លូវឆ្ងាយដើម្បីស្វែងរកជំនួយនៅឯជំរំដែលមានមនុស្សច្រើនលើសលប់មួយដែលស្ថិតនៅជាយក្រុងមូកាឌីស៊ូមានជនភៀសខ្លួនមកដល់ថ្មីថ្មីជាមួយនឹងភាពសោកសៅយ៉ាងច្បាស់លាស់ខណៈដែលពួកគេបានពិពណ៌នាអំពីការមើលថែសមាជិកគ្រួសាររបស់ពួកគេរហូតដល់ពេលស្លាប់និងបានបន្សល់ទុកមនុស្សជាទីស្រឡាញ់ដែលងាយរងគ្រោះនៅពីក្រោយផងដែរនេះបើយោងតាមសម្ដីរៀបរាប់របស់អ្នកនាងអាមីណាអាឌីហាសានមកពីភូមិមួយនៅភូមិខាងត្បូងប្រទេសសូម៉ាលីសូមបញ្ជាក់ថាកុមារជាង 5,000 នាក់ដែលមានអាយុក្រោម 5 ឆ្នាំនៅក្នុងតំបន់នៅសូម៉ាលីត្រូវបានគេរកឃើញថាជួបទៅនឹងបញ្ហាកង្វះអាហារូបត្ថម្ភធ្ងន់ធ្ងរបំផុតចាប់តាំងពីខែមេសាមករីឯនៅក្នុងប្រទេសនីសេរីយ៉ាឯនោះវិញគឺស្ត្រីជាច្រើនអ្នកបានដើរដង្ហែជាក្បួនដើម្បីបង្ហាញពីការតវ៉ារបស់ពួកគេនៅក្នុងទីក្រុងអូវូបន្ទាប់ពីទីក្រុងភៀកខាងត្បូងប្រទេសនីសេរីយ៉ាត្រូវបានបំផ្លិចបំផ្លាញដោយការវាយប្រហារលើព្រះវិហារមួយនៅមុនមួយថ្ងៃដោយបានសម្លាប់មនុស្សយ៉ាងតិចណាស់38នាក់មេដឹកនាំកងសម្ព័ន្ធម្នាក់ដែលបានថត់នៅខាងមុខក្បួនដង្ហែបានស្រែកទៅកាន់អូហ្គានដែលជាព្រះសម្រិតដោយនិយាយថាលោកនឹងសងសឹកអ្នកត្រូវតែចេញមកទទួលខុសត្រូវចំពោះការពីប្រហារនេះចំណែកឯលោកស្រីយេមីម៉ាមូតបាននិយាយនៅពេលដែលលោកស្រីចូលរួមនៅក្នុងបាតកម្មថាយើងនៅទីនេះដើម្បីនិយាយថាគ្រប់គ្រាន់គឺឆ្អែតឆ្អន់ហើយទីក្រុងអូវូជាកន្លែងសន្តិភាពប៉ុន្តែវាបានកើតឡើងរឿងមិនល្អហើយវាជារឿងចម្លែកសម្រាប់ពួកយើងព្រះមហាក្សត្រនៃអាណាចក្រអូវូក៏បាននាំមេដឹកនាំជនជាតិភាគតិចមួយចំនួនមកជួបពិភាក្សាគ្នាផងដែរទន្ទឹមទៅនឹងនេះព្រះអង្គបានសម្ដែងភាពភ័យខ្លាចថាអំពើហិង្សាអាចកើតឡើងជាបន្តបន្ទាប់យើងងាកទៅចាប់អារម្មណ៍ព័ត៌មានជាបន្តទៅទៀតនេះដែរគឺបុគ្គលិកសង្គ្រោះបន្ទាន់នៅក្នុងប្រទេសអ៊ុយក្រែនបានបន្តជម្លៀសប្រជាជនចេញពីទីក្រុងនិងភូមិឋាននានានៅក្នុងតំបន់ដុនបាសភាគខាងកើតប៉ុន្តែមនុស្សជាច្រើនហាក់មានភាពស្ទាក់ស្ទើរនៅក្នុងការចាក់ចេញបើទោះបីជាមានការប្រយុទ្ធគ្នាយ៉ាងខ្លាំងកាន់តែកើនឡើងក៏ដោយរូបភាពពីទូរទស្សន៍ Sky News របស់អង់គ្លេសបានចូលរួមជាមួយនឹងក្រុមការងារផ្តល់សេវាកម្មសង្គ្រោះបន្ទាន់របស់រដ្ឋនៅក្នុងស្រុកបាក់មូតកាលពីថ្ងៃអង្គារខណៈពេលដែលពួកគេធ្វើដំណើរទៅកាន់សូលេដាក្រុមនេះបានធ្វើដំណើរតាមនាវាផ្ទុករថយន្តដៃដ៏ធំមួយដែលមានរហស្សនាមថា Capsule
ស្របពេលដែលពួកគេបានធ្វើដំណើរឆ្លងកាត់លេណាថាននិងទីតាំងជាច្រើននៅលើទឹកដីអ៊ុយក្រែនដែលមានប្រដាប់អាវុធខ្លាំងក្លាប៉ុន្តែមិនមែនមនុស្សទាំងអស់ដែលទទួលសេវាសង្គ្រោះបន្ទាន់នេះបានជម្លៀសចេញឬយល់ព្រមចាកចេញពីទីនោះឡើយបន្ទាប់ពីបានបោះបង់ការប៉ុនប៉ងការវិលលុកខ្លួនដើម្បីវាយលុកយកទីក្រុងគៀវមកវិញកាលពី2ខែមុនរុស្ស៊ីបានប្រកាសថាយកតំបន់ដុនបាសទាំងមូលគឺជាគោលដៅចម្បងរបស់ខ្លួនចំណែកក្រុមបបៃខ្លួនដែលគ្រប់គ្រងដោយទីក្រុងមូស្គូបានប្រយុទ្ធជាមួយនឹងកងកម្លាំងរដ្ឋាភិបាលអ៊ុយក្រែននៅដុនបាសនេះចាប់តាំងពីឆ្នាំ2014មកម្លេះសូមបញ្ជាក់ព័ត៌មានអន្តរជាតិចុងក្រោយគេនេះដែរគឺរដ្ឋមន្ត្រីស្ដីទីនៃក្រសួងពាណិជ្ជកម្មរបស់ប្រទេសចិនបាននិយាយថាវិស័យឧស្សាហកម្មពាណិជ្ជកម្មរបស់ប្រទេសនេះអាចប្រឈមទៅនឹងភាពមិនច្បាស់លាស់និងសម្ពាធដែលបណ្ដាលមកពីការធ្លាក់ចុះនៃតម្រូវការពិភពលោកនិងបញ្ហាដឹកជញ្ជូនក្នុងស្រុកផងដែរលោកវ៉ាងស៊ូវិនដែលជាអ្នកតំណាងរងទី1នៅក្នុងកិច្ចពិភាក្សាពាណិជ្ជកម្មរបស់ប្រទេសចិនបានធ្វើការអត្ថាធិប្បាយនៅថ្ងៃពុធនេះនៅក្នុងសន្និសីទសារព័ត៌មានមួយជាមួយនឹងមន្ត្រីផ្សេងទៀតមកពីធនាគារកណ្ដាលនិងរដ្ឋបាលក្រុងរបស់ប្រទេសចិនស្ដីពីបញ្ហាពាណិជ្ជកម្មបរទេសកំណើនការនាំចេញរបស់ប្រទេសចិនបានធ្លាក់ចុះនៅក្នុងខែមេសាដោយសារតែតម្រូវការជាសកលបានធ្លាក់ចុះហើយផលិតកម្មរោងចក្រនៅក្នុងទីក្រុងសៀងហៃនិងទីក្រុងធំធំផ្សេងទៀតត្រូវបានបញ្ឈប់ក្រោមគោលនយោបាយ Zone COVID ឬ Zero COVID របស់រដ្ឋាភិបាលចិននៅពេលនេះគុំអ៊ីងសាំភីសុងសិធានជីស៊ូបាទទូរទស្សនិកជនជាទីគោរពព័ត៌មានជាតិនិងអន្តរជាតិដែលទូរទស្សនិកជនបានតាមដានទស្សនានៅពេលនេះសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅសម្រាប់ការចំណាយពេលនៅក្នុងការតាមដានទស្សនារបស់អស់លោកអ្នកគណៈដែរខ្ញុំបាទឡាយស្នារួមជាមួយនឹងក្រុមការងារសូមអរគុណសូមគោរពលា